ហើយជាស្គីនក្រូអេតហើយចំពោះស្គីននឹងដែរនៅពេលដែលដាក់លក់នៅថ្ងៃដំបូងគឺមានការឌីស្កោនរហូតដល់ 50% ទី4នៅថ្ងៃទី16ខែ5 Mobile Legends នឹងដាក់ជាមួយនឹងស្គីន សួស្តីអ្នកទាំងអស់គ្នានេះគឺជាព័ត៌មានអាប់ដេតថ្មីរបស់ Subscribe បាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំអាប់ឡូតវីដេអូក្រោយៗទៀត